អរិយពលជាមួយខែដារុស៊ីបានធ្វើសង្គ្រាមឆ្លៀនពីអ៊ុយក្រែនជារៀងរាល់ថ្ងៃតាំងពីថ្ងៃដំបូងកងទ័ពរុស្ស៊ីបានបន្តទម្លាក់គ្រាប់បែកនិងបាញ់គ្រាប់មីស៊ីលសម្ដៅលើអាកាសនិងលំនៅឋានរបស់ប្រជាជនតែរូបភាពដែលបានធ្វើឲ្យពិភពលោកចាប់អារម្មណ៍និងអាណោជអាធំខ្លាំងគឺការរត់ភៀសខ្លួនរបស់ជនស៊ីវិលក្មេងចាស់ដាមបីកិច្ចពីសង្គ្រាមអ្នកខ្លះបានរត់ចេញពីប្រទេសទៅច្រកកៅនៅក្នុងប្រទេសក្បែរខាងនិងអ្នកខ្លះទៀតបានធ្វើការបំលាស់ទីនៅក្នុងស្រុក កំណត់សម្គាល់មួយទៀតអយុទ្ធសាស្រ្តនិងសេនាដយយោធាសង្គ្រាមដែលប្រធានាទេពតីរូស៊ីពូទីនកំពុងធ្វើលើអ៊ុយក្រែនពេលនេះគឺដោយគណនឹងអវ័យដែរពូទីនបានធ្វើលើប្រទេសសេរីកាលពីឆ្នាំ2015យើងស្ដាប់បាទអត្ថាធិប្បាយរបស់គួយគុនទេរ៉ាមិនថាជាទីក្រុងធំឬទីក្រុងតូចមិនថានៅពេលយប់ឬនៅពេលថ្ងៃ กองทัพรัสซีបានស្រោចក្របបៃក្នុងក្របមីស៊ីលសឹងគ្រឿររស់ថ្ងៃដោយមិនកឹកជាគណៃអ្វីទេរូបភាពទាំងនេះនាំមកពីអ្នកឃើញនៅអន្តរកម្មយោធារបស់រុស្ស៊ីលើទឹកដីសេរីការបិឆ្នាំ2015គួររំលឹកបន្តិចថាសេរីបានបដាមធ្លាក់ក្នុងសង្គ្រាមស៊ីវិលក្នុងឆ្នាំ2011តាមរយៈការងើបបាបបោរបស់ប្រជាជនប្រឆាំងនឹងប្រធាននៃតំបរីអាសាត ជាង10ឆ្នាំក្រោយមកអាសាដកំពុងបន្តកាន់អំណាចណែនក្នុងដៃក្នុងប្រទេសមួយដែលខ្ទេចខ្ទីគ្មានសល់និងមានប្រជាជនជាច្រើនលានអ្នកបានរត់ភៀសខ្លួនចេញពីប្រទេសឬមួយក៏បដូរកន្លែងរស់នៅក្នុងស្រុក ប ਾਕ ុំតែមានការជួយគាំទ្រនឹងអន្តរាគមយោធាពីរុស្ស៊ីរបស់ប្រធានាធិបតីពូទីនម្លេះអាសាទក៏មិនអាចបន្តតោងអំណាចបដិវត្តបច្ចុប្បន្នហើយទឹកដីសេរីពិសេសរចនាសម្ព័ន្ធរបស់ទីក្រុងធំតូចក៏ប្រហែលមិនត្រូវបានគំតិចឲ្យរៀបដល់ដីដោយតព្វថ្ងៃដែរពិតណាស់ ពីមិនអាចប្រឈមដោយស្ថានភាពអ៊ុយក្រែនទៅនឹងស្ថានភាពសេរីបានទេព្រោះអ៊ុយក្រែនមិនបានធ្លាក់ក្នុងสงครามហៃហួរប្រទេសក្នុងដូចសេរីដែលតម្រូវឲ្យមានអន្តរាគមន៍យោធាពីរុស្ស៊ីហើយរុស្ស៊ីក៏គ្មានហេតុផលអ្វីដែលត្រូវចូលជ្រៀនពៀនអ៊ុយក្រែនដែរអញ្ចឹងហើយបានជាទង្វើរបស់រុស្ស៊ីពេលនេះបានបំផុសឲ្យមានការតកោលទោសជាសកលនឹងការដាក់ទណ្ឌកម្មចាស់ដៃពីក្រុមប្រចាំប្រទេសក៏ប៉ុន្តែ និងអ្វីដែលគេអាចប្រโดញបានរវាងអ៊ុយក្រែននិងស៊េរីពេលនេះគឺការដែលពូទីនបានប្រើយុទ្ធសាស្ត្រនិងសេណារីយ៉ូសង្គ្រាមដូចគ្នាបែបបិទនៅលើសម្រភូមិស្ទាំងសិបនៃយុទ្ធសាស្ត្រនិងសេណារីយ៉ូសង្គ្រាមរបស់ពូទីនគឺការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលសាឡារៀនអាគៀឬមួយក៏មន្ទីរពេទ្យក្នុងគោលដៅបំផ្ទុះប្រជាជន តាមយុទ្ធសាស្ត្រក្នុងសេណារីយ៉ូសង្គ្រាមរបៀបនេះពូទីនបានទុកផ្លូវតែពីគុតឲ្យប្រជាជនច្រើសឬមួយចោះចូលឬមួយក៏រត់ចាញ់តែគេបានសង្កេតឃើញថាមកទល់ពេលនេះប្រជាជនអ៊ុយក្រែនសឹងតែទាំងអស់បានជ្រើសយកផ្លូវភៀសខ្លួនចេញពីប្រទេសឬមួយក៏បដូទីតាំងក្នុងស្រុកជាជាងជ្រើសយកផ្លូវចោះចូលលើសពីនេះប្រជាជនអ៊ុយក្រែនប្រសើរ ពិសេសប្រុសប្រុសបានកាន់អាវុធនិងប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីរៀបរៀងនិងតតាំងទល់នឹងរដ្ឋាភិបាលរុស្ស៊ីកម្មវត្ថុនៃការបដិញ្ញាជិតរបស់ពួកគេមានតែមួយគត់គឺការពីអធិបតេយ្យភាពនិងបូរណភាពទឹកដីអ៊ុយក្រែនទោះត្រូវបងថ្លៃក្នុងដំណ័យប៉ុន្មានក៏ដោយចោះតែប្រជាជនអ៊ុយក្រែននិងប្រជាជនសេរីពិសេសក្រុមអ្នកប្រឆាំងកំពុងមានវិសនាដូចគ្នាឬគេប្រហែលមិនអាច ឬមិនតននិយាយយ៉ាងដូចនេះបាននៅឡើយទេអ្វីដែលគេអាចនិយាយបានក្រុមអ្នកប្រឆាំងនៅស៊េរីកម្ពុជារួមគ្រប់ត្រនូវសម្ដែងសាមគ្គីភាពជាមួយប្រជាជនអ៊ុយក្រែនព្រោះចង់ឬមិនចង់រុស្ស៊ីរបស់ពូទីនបានខ្លាយជាស្រត្រូវរួមរបស់ក្រុមអ្នកប្រឆាំងស៊េរីនិងអ៊ុយក្រែននៅពេលនេះ សាររបស់ក្រមអ្នកប្រឆាំងនៅស៊េរីសម្រាប់អ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនទូទៅគឺត្រូវក្លាហាននិងបន្តការតស៊ូដើម្បីការការពារបូរណភាពទឹកដីនិងបពហេតរបស់ខ្លួនគ្រូពេទ្យស៊េរីម្នាក់ប្រចាំទីក្រុងអ៊ីឡេបបានផ្តល់អនុសាសន៍ឲ្យប្រជាជនអ៊ុយក្រែនការការពារមន្ទីរពេទ្យ៨ដោយចាក់បេតុងបន្ទាយនៅជុំវិញដើម្បីទប់ទល់នឹងក្របបៃសត្រូវរបស់ពូទីនដែលมันបានបែងចែករវាងជនស៊ីវិលខ្មែងជា អ្នករងរបួសនឹងក្រុមអ្នកប្រយុទ្ធទេទុនតឹមនឹងប្រយុទ្ធសាសង្រ្គាមដោយនៅស៊េរីពូទីនក៏បានយល់ព្រមឲ្យប្រើតបស៊ីឈ្នួលពិសេសតបស៊ីរីដែលមានជំនាញប្រយុទ្ធក្នុងទីក្រុងដើម្បីជួយច្បាំងជាមួយតបរុស្ស៊ីនៅអ៊ុយក្រែនពីមួយថ្ងៃទៅមួយថ្ងៃនឹងក៏ដូចជានៅស៊េរីទីក្រុងធំតូចរបស់អ៊ុយក្រែនត្រូវបានគ្របបែកនឹងគ្រាប់មីស៊ីលរុស្ស៊ីគំទេចមឺឡេងយល់និងមឺឡេងស្គាល់ ក៏លូជានៅសេរីការវាយប្រហារដោយគ្រាប់បែកនិងគ្រាប់មីស៊ីលបានមកខំអុយប្រជាជនអ៊ុយក្រែនរត់ចោលស្រុកឬបំលាស់ទីនៅក្នុងស្រុកគ្រាន់តែសង្គ្រាមជាងមួយខែគន្លងទៅមានប្រជាជនអ៊ុយក្រែនចំនួន3.7សែននាក់បានភៀសខ្លួនទៅជ្រកកោននៅក្នុងប្រទេសជិតខាងនិងមានប្រមាណ6.5សែននាក់ទៀតបានមកខំចិត្តបំលាស់ទីនៅក្នុងស្រុក នេះជាព្រឹត្តិការណ៍មួយដែលសេរីបានស្គាល់ដូចគ្នាគ្រាន់តែថាมันលឿនឆាប់រហ័សដោយអ៊ុយក្រែនទេទំរំមានជួនភៀខ្លួននឹងជួនបំលាស់ទីដោយអ៊ុយក្រែនតបថ្ងៃសេរីបានស្គាល់សង្គ្រាមស៊ីវិលរ៉ាំរៃរាប់សិបឆ្នាំចំណែកអ៊ុយក្រែនទើបស្គាល់សង្គ្រាមតែជាងមួយខែប៉ុណ្ណោះនេះសឲ្យបញ្ជាក់ឲ្យឃើញថាបើសង្គ្រាមបន្តអូសបន្លាយចំនួនជួនភៀខ្លួននឹងជួនបំលាស់ទីអ៊ុយក្រែននឹងកាន់តែមានទៀត នេះសរបញ្ជាក់ឲ្យឃើញថាយុទ្ធសាស្ត្រនិងសេណារីយ៉ូសង្គ្រាមដែលប្រធានាធិបតីរុស្ស៊ីពូទីនប្រើលើអ៊ុយក្រែនមានលក្ខណៈសាហាវនិងប្រីភាសាយជាងនៅក្នុងស៊េរីទៅទៀតក្រុមអ្នកវិភាគយល់ថាដើម្បីស្រោចស្រង់សេរីនិងប្រជាជនសេរីគេត្រូវຈັດការក្រុមអាសាស្ត្រទ័ពនៅមានពេលតែសម្រាប់អ៊ុយក្រែនវិញការកម្ចាត់ពូទីនទាន់នៅមានពេលមិនត្រឹមតែអាចស្រោចស្រង់អ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនប៉ុណ្ណោះទេ តើប្រហែលជាអាចស្រោចស្រង់រុស្ស៊ីនិងប្រជាជនរុស្ស៊ីផងដែរចំនួននៅក្នុងវិស័យធម្មពលកេះរវាងរុស្ស៊ីនិងប្រទេសអឺរ៉ុបកំពុងលេចរូបរាងការតែខ្លាំងដោយសារតែបញ្ហាបងប្រាក់ថ្លៃយះរុស្ស៊ីរងតនកម្មសេដ្ឋកិច្ចធ្វើឲ្យរាងគតុបយ៉ាងខ្លាំងដល់ប្រព័ន្ធធនាគារព្រមទាំងសាច់ប្រាក់សត ការ២ថ្ងៃច័ន្ទមិនស្លមិនវាមានក ्रम ឡាងបានអះអាងថាចាប់ពីពេលនេះតទៅរុស្ស៊ីនឹងមិនផ្គត់ផ្គង់កេះឲ្យអឺរ៉ុបតទៅតទៅឡើយបើអឺរ៉ុបមិនព្រមប្រគល់ប្រាក់ជារូបិយប័ណ្ណរបលឲ្យរុស្ស៊ីទៅនោះការទៀមទាដែលក្រុមប្រទេសអឺរ៉ុបបានបដិសេធដោយអះអាងថាវាមិនមានកំណត់នៅក្នុងកិច្ចសន្យាមកពីសិស្សជូនប៉ដមេននេះ កាលពីសប្តាហ៍មុនលោកពូទីនបានប្រកាសថាចង់ឲ្យក្រុងប្រទេសដែលមិនមែនជាម្ចិមិតដែលទិញហ្គាសរបស់រុស្ស៊ីទាំងអស់ត្រូវតែបង់ប្រាក់មកឲ្យរុស្ស៊ីជារូបិយប័ណ្ណរូបលដែលជារូបិយប័ណ្ណជាតិរបស់រុស្ស៊ីហើយនៅថ្ងៃច័ន្ទទី28មិនិលលោកឌីមីត្រីបេសកូវណែនាំពាក្យវាមានក្រុមឡាងបានអះអាងថាភ្នាក់ងាររុស្ស៊ីកំពុងតែរົບមាត់ទជបាយដើម្បីឲ្យអ្នកទិញហ្គាសរុស្ស៊ីត្រូវតែបង់ប្រាក់មកឲ្យរុស្ស៊ីជារូបិយប័ណ្ណជាតិរបស់រុស្ស៊ីណែនាំពាក្យរូបនេះបាន តាមថារុស្ស៊ីមិនអាចផ្គត់ផ្គង់ហ្គាសតូទេតូទីឲ្យទៅអឺរ៉ុបបានតរទៅទៀតទីបើអឺរ៉ុបមិនបំប្រាក់ជារូបិយប័ណ្ណរូប ក្រោយការដាក់កំហិតថ្មីនេះក្រុមប្រតិភពអឺរ៉ុបបានប្រកាសភ្លាមៗថាវាជារឿងមិនអាចទទួលយកបានទេប្រទេសអឺរ៉ុបមួយចំនួនដូចជាអាល្លឺម៉ង់អ៊ីតាលីប៉ូឡូញជាដើមដែលជាអ្នកទិញガスរុស្ស៊ីច្រើនបំផុតនោះបានអះអាងថាគេគ្មានប្រាក់អឺរ៉ូណាទៅបង់ឲ្យរុស្ស៊ីនោះទេហើយជាងនេះទៀតក្នុងកិច្ចសន្យាបានកំណត់តម្លៃガスជាប្រាក់អឺរ៉ូដែលមានន័យថាអ្នកទិញត្រូវបង់ប្រាក់ជាប្រាក់អឺរ៉ូថ្លែងនៅក្នុងកិច្ចប្រជុំ G7 នៅរុស្ស៊ីថ្ងៃច័ន្ទទី28 mini លោក Robert Habeck រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចអាលម៉ង់បានលើកឡើងថាការទៀមទាត់របស់រុស្ស៊ីនេះគឺមានលក្ខណៈជាការបំភៀនកិច្ចសន្យាជាឯកតោភាគីលោករដ្ឋមន្ត្រីអាលម៉ង់បានសង្កត់បន្ថែមថាអ្វីដែលលោកពូទីនកំពុងតែធ្វើនេះគឺបំភ័យក្រុមប្រទេសអឺរ៉ុបធ្វើឲ្យអឺរ៉ុបបាក់បែកគ្នារដ្ឋមន្ត្រីសេដ្ឋកិច្ចនៃប្រទេស G7 បានប្រកាសរួមគ្នាປັບទៅក្រុមហ៊ុនទាំងអស់ដែលទិញ Gas ពីរុស្ស៊ីមកចាយច່າຍនៅអឺរ៉ុបគឺត្រូវបន្តគោរពអ្វីដែលមានចែងនៅក្នុង កិច្ចសន្យាដែលមានសុពលភាពมันត្រូវធ្វើតាមការទាមទាររបស់លោកពូទីនឡើយ គូបញ្ជាក់ថាសេដ្ឋកិច្ចរុស្ស៊ីកំពុងតែរងសម្ពាធខ្លាំងណាស់ដោយសារតែតនកម្មសេដ្ឋកិច្ចពីក្រុមប្រទេសប្រចាំលោកប្រព័ន្ធធនាគារនិងហិរញ្ញវត្ថុរុស្ស៊ីកំពុងរងការរាំងខ្ទប់យ៉ាងលំបាកលំបិនដោយសារតែគ្មានចរាចររូបិយប័ណ្ណជាមួយប្រទេសផ្សេងការទីមទីឲ្យអ្នកទីងការស្ទើរបងប្រាក់ឲ្យរុស្ស៊ីជាប្រាក់រូបអាចជាយុទ្ធសាស្ត្ររបស់លោកពូទីនដែលចង់ជួយវិស័យហិរញ្ញវត្ថុនិងធនាគាររុស្ស៊ីដែលកំពុងតែខ្វះសាច់ប្រាក់ ដល់ឡែកយងតាមការវិភាគរបស់លោក Erik Dor សាស្ត្រាចារ្យផ្នែកគ្រប់គ្រងនៅសាកលវិទ្យាល័យកាតូលិកទីក្រុងលីល គឺអតិថិជនទិញកាសរុស្ស៊ីมันអាចផ្ដូរប្រក្របហើយផ្ទេរទៅឲ្យរុស្ស៊ីបានដោយងាយឡើយនៅក្នុងពេលនេះព្រោះថាប្រតិបត្តិការជាមួយធនីគេរុស្ស៊ីសិនតែទាំងអស់ត្រូវបានហាមឃាត់ទន្ទឹមគ្នានេះការដែលភ្នាក់ងាររុស្ស៊ីចំសើឬកិច្ចសន្យានេះពេលនេះវាអាចហុចឱកាសឲ្យក្រុមប្រទេសអឺរ៉ុបទីមទាកែប្រែចំណុចដែលគេចង់បានដែរជាក់ស្ដែងដូចជាការកាត់បន្ថយធរវិលានៃកិច្ចសន្យាដើម្បីអាចផ្ដាច់ខ្លួនឈប់រំពឹងលេកាសរបស់រុស្ស៊ីឲ្យបានកាន់ ឆាប់កាន់តែប្រសើរលោកអ្នកស្តាប់ជាទីមេត្រីនៅក្នុងនេតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់យើងយើងសូមបន្តតាមដានអំពីសំណុំរឿងសង្គ្រីអ៊ុយក្រែនពាក់ពីការពីយុបថ្ងៃអាទិត្យមួយសិលមិនលោកលូដីមៀសេឡែនស្គីបានឆ្លើយនៅក្នុងប័ណ្ណសម្ភារឲ្យបណ្ដាញពលរដ្ឋរុស្ស៊ីថាភេក៊ីអ៊ុយក្រែនកំពុងតែពិចារណាយ៉ាងស៊ីជម្រៅតេតិនទៅនឹងការទៀមទារបស់រុស្ស៊ីស្ដីអំពីអភិជាក្រិតរបស់អ៊ុយក្រែន ត <oticality> ើនេះជាសញ្ញាថាអ៊ុយក្រែនអាចប្រហែលជាសឹកចិត្តធ្វើសម្បាធិមានទេវិស័យ?បាទស្រីពេជ្រជាការពិតមែនលោក Zelensky បានផ្ដាល់ប័ណ្ណសម្ភារឲ្យបណ្ដាញពលរដ្ឋរុស្ស៊ីពីរដែលមានទំនោរប្រឆាំងគឺទូរទស្សន៍អនឡាញ Dodge និងកាសែត Kommersant ។ តែកိစ္စសម្ភារនេះມັນត្រូវបានផ្សព្វផ្សាយនៅក្នុងប្រទេសរុស្ស៊ីទីដែលអាជ្ញាធរទូរគមនាគមន៍រុស្ស៊ីបានហាមឃាត់ព្រមទាំងបានគម្រាមចាប់អ្នកកាសែតរុស្ស៊ីដែលបានរៀបចំកိစ္စសម្ភារនេះថែមទៀតផង។ដោយឡែកនៅអ៊ុយក្រែនវិញកိစ္စសម្ភារនេះគឺគេបានផ្សាយផ្ទាល់លើគេហទំព័រ Telegram ផ្លូវការរបស់ប្រធានាធិបតីអ៊ុយក្រែន។នៅក្នុងបទសម្ភារនេះលោក Zelensky បានលើកឡើងថា ដើម្បីជាថ្ nô នឹងការធានាសន្តិសុខសម្រាប់អ៊ុយក្រែនទៅថ្ងៃក្រោយគឺអ៊ុយក្រែនកំពុងតែពិចារណាយ៉ាងលម្អិតលម្អន់ទាក់ទិននឹងចំណុចមួយចំនួនដែលរុស្ស៊ីបានទៀមទាចំណុចទាំងនោះគឺការសន្យារក្សាអភិជាក្រិតភាពរបស់អ៊ុយក្រែនព្រមទាំងការរំសាយអាវុធនុយក្លេអ៊ែរដែលអ៊ុយក្រែនមានសល់តាំងតែពីសម័យសូវៀតលោក Zelensky បានបញ្ជាក់ថាអ្វីដែលរុស្ស៊ីបានទៀមទាទាំងនេះគឺខាងលោកកំពុងតែពិចារណាគិតគូរហើយអាចនឹងយល់ព្រមទទួលយកតែយ៉ាងណាលោកបាន ជាបញ្ថាំថាលោកចង់ឲ្យមានការធានាការពារមិនមែនមានតែអក្សរលើក្រដាសហើយអ៊ុយក្រែនធ្វើសម្បទានតែម្នាក់ឯងនោះទេលោកចង់ឲ្យកិច្ចព្រមព្រៀងនេះត្រូវឆ្លងកាត់ការបោះឆ្នោតប្រជាមតិនៅអ៊ុយក្រែនហើយត្រូវឆ្លងកាត់ការអនុម័តនៅសភានៃបੰដាប្រទេសដែលជាស័ក្តិសិទ្ធិដែលជាអ្នកធានាការពារថែមទៀតផងតើតើនឹងបរិណបៀបដើរទៅវិញតើមានន័យថាអ៊ុយក្រែនអាចនឹងសុកចិត្តកាត់ដីមួយចំនួនឲ្យទៅរុស្ស៊ីឬយ៉ាងណាពិសីបាទស្រីពេជ្រត្រង់ចំណុចនេះលោកសេលេនស្គីបានលើកឡើងថា សំណជាអាយទៅរួច អ្វីដែលជាជោគជ័យល្អឥតខ្ចោះមួយសម្រាប់អ៊ុយក្រែននោះគឺអ៊ុយក្រែនចង់ឃើញកងទ័ពរុស្ស៊ីដកថយទៅត្រឹមដែនដីអបគុំនៅតំបន់ដុនបាសហើយសឹមចាប់ផ្ដើមនិយាយចចារគ្នាក៏ប៉ុន្តែលោកបានបន្ទាមថាលោកដឹងនឹងយល់យ៉ាងច្បាស់ណាស់ថាវាពិតជាមានការលំបាកมันអាចបញ្ខំឲ្យរុស្ស៊ីដកថយទៅវិញបានងាយៗនោះឡើយលោក Zelensky បានលើកឡើងថាសម្រាប់ពេលនេះអ៊ុយក្រែនដឹងថាវាមិនអាចទៅរួចទេក្នុងការប្រមូលដែនដីទាំងស្រុងរបស់អ៊ុយក្រែនមកគ្រប់គ្រងឡើងវិញ ហើយបាននៅតែប្រឹងចេះទៀតគឺសង្គ្រាមនេះគ្មានថ្ងៃបញ្ចប់ទេហើយវាអាចឈានទៅខ្លាយជាសង្គ្រាមលោកលឿកទី3ផងលោកស៊ីលែនស្គីបានបន្តថាលោកចង់ឲ្យសង្គ្រាមនេះឆាប់ចប់បំផុតដើម្បីសង្គ្រោះជីវិតប្រជាជនហើយចាប់ផ្ដើមកសាងប្រទេសឡើងវិញលោកស៊ីលែនស្គីបានអំពាវនាវឲ្យរុស្ស៊ីត្រូវតែទម្លាក់អាវុធហើយបានហៅឲ្យលោកពូទីនចេញមកជួបលោកដោយផ្ទាល់ថែមទៀតផង clear ទាំងនេះស្រីពេជ្រគឺវាហាក់មានន័យថាលោក Zelensky ប្រហែលជាបានសម្រេចចិត្តនិងបានកាត់ចិត្តហើយថាអ៊ុយក្រែនប្រហែលជាគ្មានជម្រើសអ្វីផ្សេងក្រៅតែពីស្រុកចិត្តបាត់បង់ដែនដីខ្លះជារៀងរហូតឲ្យទៅខាងរុស្ស៊ីនោះទេ ជាស្ដែងតំបន់គ្រីមេនិងតំបន់ដុនបាសដែលមានសាធារណរដ្ឋរណបរុស្ស៊ីពីរបានប្រកាសឯករាជយ៉ាងណាមិញមេដឹកនាំសាធារណរដ្ឋលូហ្គានបានប្រកាសថាมันយូទេគេនឹងរៀបចំធ្វើប្រជាមតិដើម្បីភ្ជាប់តំបន់នេះទៅខាងទឹកដីរុស្ស៊ីតែម្ដងប្រធានចារកម្មអ៊ុយក្រែនក៏បានលើកឡើងដែរកាលពីថ្ងៃម្សិលមិញថាអ៊ុយក្រែនអាចនឹងត្រូវពុះចែកជាពីរដោយកូរ៉េអញ្ចឹង ព្រោះថាលោកពូទីនកំពុងតែបដិទោសយុទ្ធសាស្ត្រដើម្បីឲ្យបានយ៉ាងហោចមួយចម្ងៀងខាងកើតនិងខាងត្បូងអ៊ុយក្រែនបន្ទាប់ពីដឹងខ្លួនថាมันអាចបានអ៊ុយក្រែនទាំងស្រុងក៏ប៉ុន្តែនៅក្នុងវីដេអូមួយទៀតផ្សាយក្រោយចាប់បទសម្ភាសន៍នេះលោក Volodymyr Zelensky បានអះអាងថានៅក្នុងការចចាចាជាមួយរុស្ស៊ីនៅទីក្រុង Istanbul គឺរដ្ឋាភិបាលរបស់លោកនឹងប្រឹងប្រែងធ្វើគ្រប់យ៉ាងដើម្បីការពារបូរណភាពដានីរបស់អ៊ុយក្រែនឲ្យបានលោកសេឡេនស្គីបានអះអាងថាក្រុមចរចាលោកនឹងទីមតឲ្យរុស្ស៊ីទម្លាក់អាវុធដកថយឲ្យអស់ចេញពីទឹកដីអ៊ុយក្រែននេះមានន័យថាលោកសេឡេនស្គីចង់ពង្រឹងគោលជំហរឡើងវិញដើម្បីកុំឲ្យទុនជ្រាយខាងពេកជាមួយនឹងរុស្ស៊ីតែទុនតឹមគ្នានេះស្រីពេជ្រ ប <mí> ើភាកីទាំងសងខាងនៅតែរឹងរូសដូចគ្នាគឺការចចានេះពិតជាគ្មានលទ្ធផលនោះទេវិស័យភាកីអ៊ុយក្រែននិងរុស្ស៊ីនឹងចាប់ផ្ដើមជួបចចាគ្នាដោយផ្ទាល់នៅប្រទេសតូគីចាប់ពីថ្ងៃនេះតតែចំណុចធំធំដែលគេនឹងលើកមកនិយាយគ្នាមានអ្វីខ្លះតើបាទត្រីពេចនេះគឺជាការជួបចចាគ្នាដោយផ្ទាល់ជាលើកទី2នៅក្នុងប្រទេសតូគីរវាងភាកីអ៊ុយក្រែននិងរុស្ស៊ីដែលមានតូគីជាអ្នកសម្របសម្រួល លើកទី1បានធ្វើនៅតូគីដែរគឺរដ្ឋមន្ត្រីកាបូរទៀអ៊ុយក្រែននិងរដ្ឋមន្ត្រីកាបូរទៀរុស្ស៊ីបានជួបគ្នាតែវាមានលក្ខណៈជាសិក្ដីបផ្ដើមគ្មានលទ្ធផលអ្វីធំដុំទេការចរចាគ្នាកន្លងមកបានធ្វើនៅក្នុងប្រទេសបេឡារុសដែលអ៊ុយក្រែនអះអាងថាមានភាពលំអៀងទៅខាងរុស្ស៊ីច្រើនក្រោយមកគេបានព្យាយាមចរចាពីចម្ងាយតាមប្រព័ន្ធវីដេអូខនហ្វឺរិនស៍ក៏ប៉ុន្តែភាគីអ៊ុយក្រែនអះអាងថាមានការលំបាក់ខ្លាំងណាស់មិនស្រួលដោយការនិយាយគ្នាដោយផ្ទល់ផ្ទល់មកនោះទេ លោកប <English> <aby> to <appadying> <sh> ្រធានាធិប <sh> តីតូគីបានទូរស័ព្ទទៅនិយាយជាមួយលោកពូទីនកាលពីថ្ងៃអាទិត្យមុនសម្ញដោយតូគីសុកចិត្តទទួលធ្វើជាអ្នកសម្របសម្រួលតែលោកអេដូហ្គានបានអំពាវនាវផងដែរឲ្យលោកពូទីនយល់ព្រមទម្លាក់អាវុធហើយរៀបចំលក្ខខណ្ឌមនុស្សធម៌ឲ្យបានប្រសើរជាងនេះនៅអ៊ុយក្រែនចាប់ពីពេលនេះតទៅយើងអាចនិយាយបានថាតូគីបានខ្លាយជាអ្នកសម្របសម្រួលការចចាជាផ្លូវកាហើយ យោងតាមវិមានប្រធានាធិបតីទូគីគឺការចចាចាត្រូវធ្វើនៅទីក្រុងអ៊ីស្តង់ប៊ុលចំណែកលោកដាវីតអារ៉ាខាមីយ៉ាសមាជិកគណៈនៅក្នុងក្រមចចាអ៊ុក្រែនបានបញ្ជាក់ថាការចចាគឺមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃច័ន្ទនេះទៅរហូតដល់ថ្ងៃពុធ ដែលនឹងចំណុចធំធំនៃការចរចាគ្នានេះសារីពេជ្រគឺมันមានអ្វីផ្លាស់ប្រូរច្រើនទេក៏មកភាគីអ៊ុយក្រែនបានលើកឡើងថារុស្ស៊ីបានទីមទិលក្ខខណ្ឌ6ចំណុចធំធំក៏ប៉ុន្តែមាន4ចំណុចដែលអ៊ុយក្រែនមិនសុខចិត្តចេញខាត ច <tr> ំណុចធំៗទាំង4នោះគឺទី1អ៊ុយក្រែនត្រូវសັນញ្ញាកំណត់លក្ខណ្ឌតិកាអភិជាក្រិតមានន័យថាត្រូវនៅកណ្ដាលມັນត្រូវបៀងទៅខាងលោកខាងឡិចទេអឺចំណុចទី2គឺត្រូវតែរំលាយរដ្ឋាភិបាលបច្ចុប្បន្ននេះចោលព្រោះរុស្ស៊ីចាត់ទុកថាជារដ្ឋាភិបាលណអាស៊ីសម័យថ្មីចំណាយទី3គឺត្រូវតែទទួលស្គាល់ថាតំបន់គ្រីមេជាដែនដីរបស់រុស្ស៊ីហើយចំណុចចុងក្រោយគឺអ៊ុយក្រែនត្រូវទទួលស្គាល់ឯករាជ្យនៃសាធារណរដ្ឋបដិវត្តន៍ខ្លួនទាំងពីរនៅតំបន់ដុនបាស គូសាធារណរដ្ឋលូហ្គាននិងសាធារណរដ្ឋដូណេតចាសអរគុណពិសីសមយុទ្ធទรงត្រីធំរវាងសហរដ្ឋអាមេរិកនិងហ្វីលីពីនចាប់បើកនៅថ្ងៃច័ន្ទចាប់បើកពីថ្ងៃច័ន្ទទី28មិនិវត្តីនិងក្នុងរយៈពេល12ថ្ងៃនៅកោះលុនខុនកោះដែលធំជាងគេរបស់ហ្វីលីពីននេះជាលំហាត់សឹកប្រចាំឆ្នាំជាលើកចុងក្រោយសម្រាប់ប្រលោកប្រធានាធិបតីហ្វីលីពីនដូចតែដែលដំងចង់ផ្ដាច់ហ្វីលីពីនហៅញាកទៅស្រវាលរកចិនៀងសុកមិញជូនប៉ដាមិន បន្ទាប់ពីបានលុបចោលឬបង្រួមតូចដោយហេតុវិបត្តិ COVID មកនៅឆ្នាំនេះហ្វីលីពីនបានសម្រេចបើកធ្វើសន្និបាតប្រចាំឆ្នាំទรงត្រីធំឡើងវិញហើយប្រសិទ្ធនាមថាសន្និបាតបាលីកាតងមានន័យថាជាស្ការរិតចំនងសម្ព័ន្ធភាពយោធាអាមេរិកហ្វីលីពីនឲ្យកាន់តែស៊ីជម្រៅនេះបាទតាមប្រសាសន៍របស់លោកមីបញ្ជាការកងទ័ពហ្វីលីពីននិងជាសន្និបាតមិត្តភាពព្រមទាំងជាទំនុកចិត្តរវាងកងកម្លាំងយោធាពីរប្រទេស ដែលនឹងរួមគ្នាឈ្នះក្នុងប្រតិបត្តិការយុទ្ធានេះគឺជាសម្ដីរបស់មេបញ្ជាការអាមេរិកក្នុងពេលប្រកាសប AUX សមយុទ្ធសមយុទ្ធបានចាប់ផ្ដើមដោយមានទីហានអាមេរិកនិងហ្វីលីពីនចូលរួមចំនួន79,000នាក់ហាត់ជែងធ្វើប្រតិបត្តិការក្នុងទឹកលືកគោកនិងដោយហាត់បាញ់ក្របកំពម្លើងពឹតៗផងជាសមយុទ្ធដែលមានកម្មវិធីផ្តោតលើការការពីសន្តិសុខដែនទឹកប្រយុទ្ធប្រឆាំងនឹងភេរវកម្មនិយមប្រតិបត្តិការជំនួយមនុស្សធម៌និងច ong គ្រោះក្នុងករណីមានគ្រោះមហន្តរាយ ពលគឺខុសរលាស់២សមយុទ្ធមុនមុនដែលមានប្រធានបទត្រៀមប្រជុំនឹងຈํานวนក្នុងសមត្ថច័ន្ទខណ្ឌត្បូងជាប់ຈํานวนជាមួយច័ន្ទហើយច័ន្ទเตรียมទីក្រគ្រប់ក្រងទាំងស្រុង ក្រមតែបានឡើងកាន់អំណាចជាប្រធានាធិបតីហ្វីលីពីននៅក្នុងឆ្នាំ2016ភ្លាមលោកឌូយតេបានប្រកាសនយោបាយងៀតខិតតរុកចិនហើយបានប្រកាសចេតនាចង់ដាល់ចែងពីកិច្ចព្រមព្រៀង VSO ឬចម្ងងសម្ព័ន្ធភាពដែលផ្ដោតចិត្តស្របច្បាប់ឲ្យกองទ័ពអាមេរិកអាចឈោះជើងនៅហ្វីលីពីននិងរៀបចំលំហាត់សឹករួមគ្នាជាច្រើនឆ្នាំផងក៏ប៉ុន្តែ លោកឌីតេកតេបានបដូរចិត្តវិញនៅពេលឃើញមតិសាធារណៈនិងយោធាហ្វីលីពីនប្រួយបារម្ភកាន់តែខ្លាំងឡើងនឹងមហិច្ឆតារបស់ចិនក្នុងសមត្ថចិនខានត្បូងហើយជាពិសេសក្រោយពីមានភាពតានតឹងដោយផ្ទាល់ជាមួយចិនដែលបានបញ្ជូននាវាយោធារាប់រយគ្រឿងចូលមកដំបន់ថ្មប្រះទឹកបញ្ឈរតាមបណ្តោយឆ្នេញរបស់ហ្វីលីពីនទៀត ពេកាំងមិនខ្វល់នឹងសេចក្តីសម្រេចចិត្តរបស់តុលាការយុត្តិធម៌អន្តរជាតិកាលពីឆ្នាំ2016ថាចិនគ្មានសិទ្ធិជាប្រវត្តិសាស្ត្រនៅสมុតចិនខាងត្បូងតែម្នាក់ឯងទេ